ប់ទ្របមួយមានរងរដីពូតូចផ្ទុយផ្ទាល់មានបញ្ញាក៏បីគប់គប់រកបណ្ឌិតបែបនោះកាលបើគប់រកបណ្ឌិតបែបនោះក៏រមែងមកប្រសើរបំផុតមិនថោកទាបឡើយព្រះពុទ្ធកាមួយកន្លែងទៀតក្នុងបណ្ឌិតកាយទាហាទាហាទ្រង់សម្ដែងថាពេសុនេអ្នកចតតលេអ្នកមជ្ឈរិនោចវិភូតិនន្តិនីសភិញ្ញ ធម្មទេសនា អ្នកអរិយមត្តតបបោកាពុរិស ថ្ងៃទី13រោចវេន13ហើយថ្ងៃស្អែកវេនទី14 បីធ្វើសក្យភាពនិងជន ថ្ងៃនេះជាថ្ងៃទី20ខែកញ្ញាហើយគិតជាខ្មែរវិញគឺថ្ងៃទី13រោចខែភទ្របទឆ្នាំសាញ់ពុទ្ធសករាជ2569 អាក្រក់ជាសេចក្តីថោកទាបបណ្ឌិតអ្នកមានប្រាជ្ញាយល់ឃើញថាប្រសាទថាអំពើទុច្ចរិតប្រព្រឹត្តអាក្រក់ដោយការវិចារចិត្តតែនាំមកនូវសេចក្តីទុក្ខលំបាកក្នុងលោកនេះនិងលោកនោះអំពើទុច្ចរិតប្រព្រឹត្តល្អដោយវិជាកាយវិចារចិត្តតែនាំមកនូវសេចក្តីចម្រើនសិរីសួស្តីសុភមង្គលទាំងអស់នៅក្នុងលោកទាំងលោកមុខហើយបានគិតរួចចាស់ពីអំពើអាក្រក់គ្រប់ចំពោះប្រព្រឹត្តអំពើល្អព្រមទាំងនិយាយដឹកនាំអអ្នកដែលជឿតាមប្រព្រឹត្តតាមចូលមកទៅរកសេចក្តីសុខចម្រើនបានគ្រប់ទិសទិវារាត្រីកាលសេចក្តីឧបមានៃប្រាជ្ញារបស់មនុស្សក្នុងលោកនេះមាន4យ៉ាងមួយបានថាអាសាលីកូលីឧបមាឧបមាគឺដូចជាបុគ្គលគូផែនដីបីពុទ្ធកលេឧបមាឧបមាគឺដូចជាបុគ្គលគូសត្វ4អាកាសលេឧបមាឧបមាគឺដូចបុគ្គលគូលើអាកាសអាស្រ័យហេតុនេះហេតុនឹងហើយបានជាជនជាបណ្ឌិតមិនមានច្រើនទូទៅទេ